លោកគ្រូហោរាសាស្ត្រឱសថបុរាណស៊ូសេងហួរសូមជូននៅគាថាដួងកៅកំណើឆ្នាំឆ្លូវដួងកៅកំណើប្រចាំឆ្នាំឆ្លូវគឺចភកស័កបងប្អូនប្រជាជនខ្មែរទាំងអស់កុំធ្វើការដើម្បីប្រាក់ខែចាប់ផ្ដើមធ្វើអាជីវកម្មរកស៊ីជាមួយលោកគ្រូឱសថបុរាណស៊ូសេងហួរដឹកដៃបងប្អូនទៅផែនការគោលដៅទី1គឺចាប់ផ្ដើមឡាយលក់ Spirulina 500គ្រាប់យើងលក់ជូនអតិថិជនតែ20ដុល្លារតែប៉ុណ្ណោះតែបងប្អូនទិញពីរោងចក្រលោកគ្រូឱសថបុរាណស៊ូសេងហួរតែ10ដុល្លារអញ្ចឹង10ដុល្លារលក់ចេញ20ដុល្លារគឺចំណេញដល់ទៅ10ដុល្លារមួយកំប៉ុង500គ្រាប់ណាបងប្អូនអញ្ចឹងមានន័យថាធៀបលើទីផ្សារដែលគេលក់150គ្រាប់គេលក់ដល់30ជាងដុល្លារគឺថ្លៃណាស់ហ្នឹងហើយអញ្ចឹងយើងជួយប្រជាជនណាស់ហើយមួយទៀតការយកចេញពីរោងចក្រផ្ទាល់នេះគេ10ដុល្លារលក់ចេញ20ដុល្លារឃើញបងប្អូនចំណេញ10ដុល្លារនឹងបញ្យល់ឲ្យងាយស្រួលស្ដាប់ប៉ុណ្ណឹងអត់មានអីពិបាកទេ 50% នៃផលលក់អញ្ចឹងបងប្អូនលក់បាន1000ដុល្លារបងប្អូនសល់500បងប្អូនលក់បាន5000ដុល្លារបងប្អូនសល់2500លក់បាន10000គឺសល់5000ដុល្លារអត់មានបាក់គិតទេរោងចក្រចំណាយលុយរត់ច្បាប់តាំងពីផលិតដឹកជញ្ជូនរត់ច្បាប់អីគ្រប់បែបយ៉ាងហើយរោងចក្រពាំងលើការជះលុយចំណាយលើការ boot fake boot verify fake tick queue ណាមានន័យថាអាច boot ផុស boot ឡាយកំពុងតម្លាយនឹងអាច boot បានទៀតនឹងឲ្យក្រុមហ៊ុនជាអ្នកចំណាយទាំងអស់គ្រប់នៃផលិតផលទាំងអស់គ្រប់មុខតំណែងទាំងអស់រោងចក្រគឺមករត់ច្បាប់នៅស្រុកខ្មែរមាន FDA មានច្បាប់ក្រសួងសុខាភិបាលច្បាប់ FDA បញ្ញត្តិផលិតផលហើយមានសិទ្ធិសបផ្សាយមានចុះកម្មសិទ្ធិបញ្ញាទាំងអស់នឹងឲ្យជាមួយនឹងក្រសួងដល់ពាក់ព័ន្ធ4 5ក្រសួងឯណោះមិនមែនធម្មតាទេអញ្ចឹងអ្វីដែលយើងធ្វើគឺជួយឲ្យតម្លៃល្អដល់អតិថិជនផលិតផលដែលផ្ទុះខ្លាំងជាងគេនៅក្នុងពេលនេះបងប្អូនណាគឺ Spirulina នឹងឲ្យទិញ10រៀលលក់20រៀល500គ្រាប់នឹងឲ្យប្រើបានមកផ្ទះមិនធម្មតាទេផលិតផលចម្បងទី2គឺនឹងផលិតផល plum នឹងឲ្យជួយឲ្យបត់ដៃបត់ជើងស្រួលនឹងឲ្យជួយសម្រកតម្ងន់តាមធម្មជាតិនឹងឲ្យជួយបោសសម្អាតដីថុចជាតិពុលនឹងឲ្យអាស៊ីតដែលឡើងខ្លាញ់ក៏អត់ប្រយោជន៍ទេណានឹងហើយមិនត្រឹមតែប៉ុណ្ណោះវាបន្ថែមនៅសារធាតុរ៉ែប្រូតេអ៊ីនវីតាមីនជីវជាតិកាកសរសៃណាអញ្ចឹងវាមានស្ករធញ្ញជាតិវាមានទឹកវាមានរ៉ែវាមានជីវជាតិសរសៃវាមានវីតាមីនប្រូតេអ៊ីនពីផ្លែឈើនេះគឺដំណាប់ពត្រាប្រៃផ្លាំហើយនឹងផ្លែប៉េះហ្នឹងហើយដែលវាជួយខ្លាំងទៅលើប្រព័ន្ធផ្លូវអាហារនៅរាងកាយរបស់យើងត្រូវការហ្នឹងហើយថ្លឹងជីវជាតិទាំង7ហ្នឹងមានស្ករខ្លាញ់វីតាមីនរ៉ែប្រូតេអ៊ីនជីវជាតិសរសៃនិងទឹកកាល់ស្យូមគឺជារ៉ែដែលរាងកាយត្រូវការខ្លាំងណាស់កាល់ស្យូមនៃជីវិតអញ្ចឹងយើងអាចដោះស្រាយជាមួយនឹងប្រព័ន្ធផ្លូវអាហារដស្ទះឡើងអាស៊ីតទល់លាមកឬដងបាតពេលនេះយើងអត់មានអីទៅបារម្ភទេមុននឹងប្រើផលិតផលអ្វីទាំងអស់គឺត្រូវតែប្រើផ្លាំនឹងឯងសម្រាប់ជាផលិតផលវាយបើកឆាកនិងជាផលិតផលដែលជួយទៅដល់ប្រព័ន្ធនេះធាតុសំការពីរាងកាយផងដែរមកប្រអប់ផ្លាំនេះគឺអាចស្រក2ទៅ3គីឡូនឹងយ៉ាងតិចបំផុតក៏1គីឡូដែរស្រកតម្ងន់តាមធម្មជាតិអញ្ចឹងការដែលសហការជាមួយរោងចក្រមកប្រអប់មាន30កញ្ចប់នឹងឲ្យមកប្រអប់នោះប្រើបាន1ខែទៅ3ខែបើមួយថ្ងៃប្រើមកកញ្ចប់ដំបងយើងប្រើមកកញ្ចប់តែក្រោយមកទៀតយើងប្រើ3ថ្ងៃមកកញ្ចប់3ថ្ងៃមកកញ្ចប់អញ្ចឹងប្រើបាន13ខែណាបើ3ថ្ងៃមកកញ្ចប់នឹងឲ្យមួយប្រអប់មាន30កញ្ចប់តូចនេះតម្លៃយើងយកចេញពីរោងចក្រតែ15ដុល្លារទេយើងលក់ចេញ30ដុល្លារឃើញចំណេញ 50% នៃផលលក់ផលិតផលទី3ជា hot sale product ទី3គឺស្រាឱសថបុរាណ5ទ្វីបធាតុសំ1000មុខដែលជួយណែតាកតងជាមួយនឹងជំងឺទូទៅគ្រប់ប្រភេទកបនឹងជំងឺទូទៅគ្រប់ប្រភេទពិសេសតាកតងជាមួយនឹងអសមត្ថភាពផ្លូវភេទបរោះគឺជួយបើកលៀនធៀបសំ1000មុខជាង5ទ្វីបបញ្ចូលគ្នាណាបងប្អូនណាមិនមែនធម្មតាទេគឺស្រាឱសថបុរាណពិភពលោក5ទ្វីបជាទឹកដៃរបស់លោកគ្រូឱសថបុរាណស៊ូសេងហួរដែលជាសិក្ខាកាមជំនាន់ទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របុរាណនៃក្រសួងសុខាភិបាលស្រាបើកលៀននេះជួយដុតជាតិខ្លាញ់ពិសេសអ្នកស្លាប់មួយជាងខ្លួនណាជាក្តីសង្ឃឹមថ្មីរបស់អ្នកស្លាប់មួយជាងខ្លួនហើយនឹងជួយឲ្យមានកូនតាមប្រាថ្នាផងដែរមួយដប1លីត្រកន្លះដែលយើងយកចេញពីរោងចក្រណាបងប្អូនគឺជាវតម្លៃ15ដុល្លារហើយលក់ចេញ30នឹងអញ្ចឹងគឺចំណេញ 50% នៃផលលក់ hot sale product ទី4គឺជាឱសថបុរាណប្រភេទស្ងោមានកូនពិតតាមប្រាថ្នា100គុណកបនឹងជំងឺទូទៅ15ដុល្លារលក់ចេញ30ដុល្លារណាមួយកញ្ចប់ណានឹងហើយអញ្ចឹងចំណេញ 50% នៃផលលក់ក្រៅពីនេះក៏មានផលិតផលអមកផងដែរហ្នឹងហើយ hot sale product ទី5គឺទឹករ៉ែហ្នឹងហើយយើងមានម៉ាស៊ីនផលិតទឹករបស់ប្រទេសជប៉ុនក្នុងការផលិតហ្នឹងហើយដែលមានទឹកកម្រិត9ជាងណា9ចុចជាង pH និង10ជាងចុច pH អញ្ចឹងទឹកគឺសំខាន់ណាស់ជប៉ុនឲ្យ 70% ទៅលើទឹក
ឹកគឺជាបណ្ដូលនៃជីវិតអញ្ចឹងបើយើងហូបទឹកយើងហូបអង្ករសម្រូបយើងហូបអាហារអំពនយើងហូបឱសថបុរាណសុខភាពរបស់យើងរឹងមាំល្អណាស់បូកជាមួយការហាត់ប្រាណទៅតាមវ័យបូកជាមួយនឹងការដែលយើងគេងគ្រប់គ្រាន់ព្រោះធម្មជាតិបង្កើតមកព្រះអាទិត្យលិចយើងត្រូវគេងព្រះអាទិត្យរះយើងត្រូវភ្ញាក់អញ្ចឹងទឹកនេះ1លីត្រតម្លៃរោងចក្រគឺ250រៀលនឹងហើយលក់ចេញ500រៀល2លីត្រគឺ500រៀលសមាជិកហើយលក់ចេញ1000រៀលណា5លីត្រ1000រៀលសមាជិកលក់ចេញ2000រៀល10លីត្រសមាជិក2000រៀលលក់ចេញ4000រៀល30លីត្រគឺតម្លៃសមាជិកតែ5000រៀលលក់ចេញ10000រៀលនឹងហើយសបកកដងសបកគឺ10លីត្រតម្លៃ2000រៀលសមាជិកតម្លៃអតិថិជនគឺ4000រៀលនឹងហើយសបកកដងតម្លៃណាសម្រាប់30លីត្រគឺ5000រៀលដែលតម្លៃអតិថិជនគឺ10000រៀលអញ្ចឹងសបកកដងគាត់ទិញតែម្ដងទេអស់ពេលហ្នឹងគាត់ដូរទឹកបានរហូតណានឹងហើយទឹករ៉ែនេះគឺថាគាត់យកអា30លីត្រទៅចំណេញហើយគាត់ទុកប្រើទុកដាំស្លណានឹងហើយទឹករ៉ែដែលមានសារធាតុរ៉ែចិញ្ចឹមគ្រប់ហើយនឹងមានកម្រិត pH ដល់ទៅ9ចុចជាងនិងមួយប្រភេទទៀត10ចុចជាងក្រៅពីនេះក៏យើងមាននាំចូលនៅផលិតផលបន្ទាត់បន្សំដូចជាឱសថកាល់ស្យូមរបស់ប្រទេសជប៉ុនក្នុងការជួយឲ្យលូតកម្ពស់តាមប្រាថ្នាអញ្ចឹងសម្រាប់នេះពីអាយុ10ឆ្នាំរហូតទៅដល់អាយុ35ឆ្នាំគឺមានឱកាសលូតកម្ពស់កាល់ស្យូមនៃជីវិតសម្រាប់តម្លៃនឹងប្រកាសតាមក្រោយតែតម្លៃរោងចក្រគឺស្រួលឲ្យធូរបំផុតចំណែកឯផលិតផលបន្ទាប់បន្សំមកទៀតគឺសាប៊ូកក់បដោះសក់ហើយនឹងជែលសម្រាប់លាបសេរ៉ាំណាសេរ៉ាំសម្រាប់លាបជួយបណ្ដោះហ្នឹងហើយពុកមាត់រោមចើមសក់ឲ្យដុះក្រាស់នេះសុទ្ធតែជាផលិតផលបន្ទាប់បន្សំហើយការ set up តម្លៃរោងចក្រលោកគ្រូអសត់បរាណស៊ូសិង្ហួរទៅគ្រប់មុខតំណែងទាំងអស់គឺទុកឲ្យចំណេញ 50% នៃផលលក់តម្លៃធូរទាបបំផុតទាបជាងតម្លៃលើទីផ្សារដែលគេលក់កាប់លក់កោប្រជាជននេះទាបជាង5ដងទៅ10ដងហើយយើងនៅទុកឲ្យអ្នកលក់នឹងចំណេញពាក់កដាលទៀតនេះគឺអស្ចារ្យណាស់បងប្អូនមិនត្រឹមតែប៉ុណ្ណឹងលោកគ្រូអសត់បរាណស៊ូសិង្ហួរដែលមានបទពិសោធន៍ណាធ្វើ network រយៈពេលជិត20ឆ្នាំលោកគ្រូបាន set up នៅ system twin network ដែលមាន system មួយគេថា twin network twin MLM ដែល twin MLM នេះគឺថា 5% ចំណេញពី level 1ហើយពី level 1រហូតទៅដល់ level 6នេះ level 1ដល់ level 6គឺចំណេញ 1% សម្រាប់មួយខ្សែបានលុយគឺ twin network MLM ណា twin MLM គឺនេះ level 1ទៅដល់ level 200ហ្នឹងហើយហើយយើងនឹង upgrade ឡើងទៅ400 level ហ្នឹងហើយដែលយើងចំណាញ់ហ្នឹងហើយ 0.1 កាក់ហ្នឹងហើយ roll up ទាំងអស់ហ្នឹងហើយអញ្ចឹងគឺចំណូលទ្វេកើនហើយធ្វើតែមួយខ្សែក៏បានលុយដែរមិនបាច់ធ្វើច្រើនខ្សែទេហ្នឹងហើយនេះគឺជា system ដែលស្រួលជាងគេបំផុតស្រួលជាង binary ស្រួលជាង matrix stair step ស្រួលជាង trinary ស្រួលជាង matching ស្រួលជាង mega matchingស្រួលជាង system គេថា sunlight គេថាប្រព័ន្ធព្រះអាទិត្យបន្ថែមពីនេះទៀតលោកគ្រូនឹងបង្ហាត់បង្ហាញពីឱកាសនៅក្នុងការវិនិយោគ cryptocurrency ហ្នឹងហើយអញ្ចឹងនៅពេលដែលបងប្អូនរកផលចំណេញបានហ្នឹងហើយឧទាហរណ៍បានមួយខែ5000ដុល្លារទុក2500ដុល្លារសម្រាប់ចាយ2500ដុល្លារទៀតអាចវិនិយោគជាមួយនឹង cryptocurrency ដែលលោកគ្រូនឹងប្រាប់ពីរបៀបនៃការវិនិយោគហ្នឹងហើយបាយខ្វាញ់ហ្នឹងហើយនៅពេលដែលខ្វាញ់ពេលនេះ cryptocurrency កាក់ digital នឹងឡើងថ្លៃទៅថ្ងៃអនាគតហើយបន្តិចទៀតពិភពលោកនឹងចាយខ្វាញ់ដូច្នេះយើងត្រូវសន្សំខ្វាញ់ 50% ហ្នឹងហើយមានន័យថា 50% នៃផលចំណូលដែលយើងបានប្រចាំថ្ងៃប្រចាំខែនេះយើងយកមកទិញខ្វាញ់ទុកហ្នឹងហើយរយៈពេលតែ2ឆ្នាំទៅ5ឆ្នាំបងប្អូននឹងមានកប់ពពកបងប្អូននឹងកែប្រែជីវភាពហើយនេះគឺធ្វើពិតបានផលពិតអត់មានសុបិនទេគឺជាការ set up នៅគោលដៅហើយដើរតាមផែនការគោលដៅនឹងទៅនឹងបានសម្រេចហើយណាបងប្អូនណាគឺ set up master plan in life ដើរតាមលោកគ្រូអសប្បរាណស៊ូសិង្ហួរទីនីរយៈពេល2ឆ្នាំបងប្អូនកែប្រែជីវភាពពិតប្រាកដបងប្អូនត្រូវជ្រើសរើសរោងចក្រឲ្យបានត្រឹមត្រូវមិនបាច់សហការមួយក្រុមហ៊ុននេះសហការជាមួយរោងចក្របានតម្លៃដើមហើយបានលក់ធូរដល់ប្រជាជន
ទី2យើងធ្វើ network marketing ជាមួយរោងចក្រទើបអាចធ្វើឲ្យតម្លៃនេះទៀបជាង trading ទៀតទៀបជាងលើផលិតផលទីផ្សារទៀតព្រោះបើសិនជាក្រុមហ៊ុនខ្លះអត់មានរោងចក្រយកផលិតផលទៅ set up តម្លៃ1គុណនឹងរាប់រយភាគរយនឹងឲ្យដែលធ្វើឲ្យអតិថិជននោះទិញផលិតផលថ្លៃហើយយើងក៏ពិបាកលក់ដែរអ្នកលក់នោះហើយសមាជិកនឹងធ្វើអា system ចងបលិនឆ្វេងស្ដាំនឹងអត់បានលុយទេនឹងឲ្យផ្អៀងមកចាហៀងអត់បានលុយទេហើយបើអា stair step ដើម្បីបានតំណែងស៊ីប្រយោលបានអត់កើតទេអញ្ចឹងត្រូវធ្វើ system ខ្សែមួយបានចំណេញលុយនឹងហើយ system ដែលស្រួលជាងបាញ់រីទៅទៀតស្រួលជាង matching ទៅទៀតគឺ twin MLM តែមួយខ្សែទេអញ្ចឹងបងប្អូនត្រូវជ្រាបឲ្យច្បាស់ក្រៅពីលក់ផលិតផលចំណេញលុយដុលហើយចំណេញក្នុង system network ក្រៅពីចំណេញក្នុង system network ហើយលោកគ្រូប្រាប់ពីវិធីសាស្ត្រវិនិយោគជាមួយនឹង cryptocurrency សន្សំកាក់ដើម្បីក្លាយជាអ្នកមានក្នុងរយៈពេលតែ2ឆ្នាំនេះដូច្នេះដើម្បីអនាគតធ្វើពិតបង្កើតបានផលពិតគឺទី1សហការណាជ្រើសរើសរោងចក្របានត្រឹមត្រូវជ្រើសរើសមេដឹកនាំឬក៏គ្រូបង្វឹកនោះបានត្រឹមត្រូវជ្រើសរើសយកលោកគ្រូឱសថបុរាណស៊ូសេងហួរដែលចេះទាំងផ្នែកអាណាចក្រពុទ្ធចក្រនិងព្រហ្មចក្រណាដែលកូនខ្មែរទាំងអស់អាចសិក្សាបានតាម channel YouTube គឺអាណាចក្រពុទ្ធចក្រព្រហ្មចក្រស៊ូសេងហួរស៊ូសេងហួរគឺសរសេរសត្រីស័ព្ទស្រអូសសអេនឹងងហត្រីស័ព្ទសអ៊ូអសអង់គ្លេស S O U S E N G H O U R អញ្ចឹងយើងវាយមកពុទ្ធចក្រអាណាចក្រព្រហ្មចក្រស៊ូសេងហួរណានឹងយល់ច្បាស់ថាស៊ូសេងហួរជាអ្នកណាស៊ូសេងហួរគិតអីស៊ូសេងហួរធ្វើដើម្បីខ្មែរពិតប្រាកដហើយស៊ូសេងហួរនឹងដឹកដៃបងប្អូនកូនខ្មែរក្នុងបេសកកម្ម2ឆ្នាំនេះដើម្បីឲ្យបង្កើតនៅទី1កូនខ្មែរបានរៀនក្បួនខ្នាតទាំងអស់ទាំងភាពជាអ្នកដឹកនាំទាំងចំណេះដឹងទូទៅចំណេះដឹងសុខភាពចំណេះដឹងក្នុងការក្បួនធ្វើជំនួញណា leadership ភាពជាអ្នកដឹកនាំនេះគឺសំខាន់ណាស់បងប្អូនបន្ទាប់មកទៀតគឺចំណេះដឹងក្នុងសាសនាចំណេះដឹងនៅក្នុងនឹងព្រហ្មញ្ញសាសនានិងពុទ្ធសាសនានិងសាសនាដទៃទៀតហើយនឹងមុនវិជាការនឹងក្បួនតម្រាឱសថបុរាណក៏ដូចជាក្បួនទស្សទាយយាមកលាណានឹងហើយក្បួនខ្នាតខ្មែរគឺមានច្រើនណាស់មុនវិជាការនឹងហើយដែលកូនខ្មែរត្រូវថែក្បួនឲ្យបានឃើញហើយនឹងចំណេះដឹងនៅក្នុងការធ្វើឧស្សាហកម្ម network marketing និងចំណេះដឹងនៅក្នុងការ build ណាវិនិយោគ cryptocurrency ណាដើម្បីជារូបមន្ត investor លុយបង្កើតលុយដូច្នេះយើងត្រូវចាក់ចេញអំពីណាបើមេរៀនធីកយោសគីយើងចាក់ចេញអំពីអ្នកធ្វើការឲ្យគេមកជាអ្នកលក់ពីអ្នកលក់ទៅជា business owner មានចំនួនផ្ទាល់ខ្លួននៅក្នុងតំបន់ហើយបន្តមកទៀតយើងខ្ល้ายទៅជាអ្នកវិនិយោគិនគឺ investor ហ្នឹងហើយអញ្ចឹងលោកគ្រូនឹងដឹកដៃបងប្អូនទៅកាន់មេរៀន ESBI ហើយលោកគ្រូរុញឲ្យខ្ល้ายទៅជា B នឹង I ជាចំណុចកំពូលនៃពិភពអ្នកធុរកិច្ចជំនួញដ៏ជោគជ័យ